យីន Paradise នេះជាដីដង្ហើមនាគដែលមានជ័យភូមិសត្វទេពទាំង4អណ្ដើកខ្មៅឡាសនាគខៀវហង្សក្រហម ជាដីធម្មពលចក្រវាលធាតុទាំង5សមតុលគ្នា ជាដីកំណប់ទ្រព្យសម្រាប់រៀបចំភ្នូដូនតា ឬដួងកែវកំណើតតាមក្បួនហុងស៊ុយនេះជាភូមិសាស្ត្រនាគក្បាល7ខ្ជាក់គុជតាមក្បួនហុងស៊ុយល្អឥតខ្ចោះលំដាប់ពិភពលោកជាកំណប់ទ្រព្យសម្រាប់រៀបចំដួងកែវកំណើតឬភ្នូដូនតាកូនចៅមានទ្រព្យសម្បត្តិអំណាចបារមីនិងចម្រើនរុងរឿងតជំនាន់យីន Paradise ឋានសួគ៌នៃភាពស្ងប់សុខ។